ខ្លួនហ្នឹងចាប់ដល់ខ្លួនហ្នឹងមានពេលណាល្ងាចឡើងមកគេតើទៅខ្ញុំពួកដល់ទៅធ្វើគេឯងមកដល់ជិតពូជទៅទៅខ្ញុំលោកតាមមកជួយទៅជួបប៉ះណាយូរស្រ័យទៅណាញ៉ាំស្មាគាត់វងមកស្ពិនមកកើតមានវងរហូតដល់ទឹកឡើងមានហើយដល់ទៅជិះហើយមានហើយទៅបើកំឡាំងឈៀងទៅឈៀងគេប្រហែល